សួស្តីនេះជាវីដេអូបង្ហាញពី Kernel Service និង Configuration ជា Kernel តែមុននឹងចាប់តាមប្រើ command line យើងត្រូវស្វែងយល់វិញ្ញាណតិចសិនឥឡូវយើងមកមើលការស្វែងយល់ពី Linux របស់យើងវិញតើអ្វីទៅជា Linux គឺជាប្រព័ន្ធប្រតិបត្តិការបើកចំហគេហៅថា free គេហៅថា open source ហើយវាក៏ free license ឲ្យយើងប្រើប្រាស់ដោយមិនចាំបាច់ទិញ license អីដែរហើយវាមានសុវត្ថិភាពខ្លាំងទៅផ្នែក server ដែរដែលគេនិយមប្រើវាច្រើនសម្រាប់ទៅធ្វើserver លក្ខណៈទូទៅរបស់វាមានដូចដែលបានបង្ហាញនៅក្នុងហ្នឹងអញ្ចឹងហើយអ្វីដែលខ្ញុំចង់បង្ហាញនៅពេលនេះគឺខ្ញុំចង់បង្ហាញពី Kernel Service និង Configuration Kernel គឺជាស្រទាប់ក្នុងបំផុតដោយតែរូបដែលបានបង្ហាញហ្នឹងហើយវាមានហើយវាសំខាន់ជាងគេនៅក្នុងប្រព័ន្ធប្រតិបត្តិការជាមួយនឹង hardware ហើយ Linux Kernel គឺជាផ្នែកសំខាន់បំផុតនៃប្រព័ន្ធប្រតិបត្តិការរបស់ Linux អាចនិយាយបានថាវាជាខួរក្បាលទាំងមូលហើយ Kernel គ្រប់គ្រងទៅលើប្រតិបត្តិការសមាធិចម្បងមានពីរដូចជា memory និង CPU ជាដើមហើយវាក៏ដំណើរការតាក់ទងឲ្យមានទំនាក់ទំនងល្អឲ្យមានទំនាក់ទំនងរវាង hardware និង software ដែរហើយនៅក្នុងនោះដែរ Kernel ក៏វាបែងចែកនៅក្នុងប្រភេទធំចំនួន3ដែរដូចជា micro kernel monolithic kernel និង hybrid kernel មកដល់កន្លែង Kernel Service វិញ Kernel Service វាមានចំនួន4ទៀតប្រព័ន្ធរងចំនួន4ដូចជា Process Management Memory Management Device Driver និង System Call Service នៅក្នុងចំណុចរបស់ Process Management ឥឡូវយើងចង់បង្ហាញនៅប្រភេទ directory ទាំងអស់ហ្នឹងយើងគ្រាន់តែបើកចូលក្នុង Linux របស់យើងនេះមកបន្ទាប់មកយើងចូលទៅក្នុង terminal មកហើយយើងវាយcommand line ls វានឹងបង្ហាញចេញនៅអ្វីដែលបានដំណើរការហ្នឹងហើយបន្តមកទៀតយើងចង់ឲ្យវាបង្ហាញនៅអ្វីដែលនៅផ្នែកខាងក្រោយអញ្ចឹងឥឡូវយើងចូលមក command line របស់យើងដោយយើងវាយ ls ប៉ុន្តែយើងថែមនៅសញ្ញាមួយទៀតមក ls វាយបែបនេះបន្ទាប់មកយើង enter មកវានឹងបង្ហាញចេញឥឡូវយើងធ្វើការ clear វាចោលមួយសិនឥឡូវចូលមកដល់ចំណុចមួយទៀតអានេះគឺ PS គឺជា process step chart ដែលយើងវាបង្ហាញនៅដំណើរការទាំងអស់នៅក្នុងប្រតិបត្តិការឥឡូវយើងចូលមក command line របស់យើងវិញយើងវាយ PS នេះវានឹងបង្ហាញនៅបែបនេះបន្តមកទៀតបើយើងចង់ឲ្យវាបង្ហាញចេញនៅបញ្ជីដំណើរការទាំងអស់នៅផ្នែកខាងក្រោយគេហៅថា background ហ្នឹងយើងអាចប្រើ command line ps/f ps clear as វានឹងបង្ហាញចេញបែបនេះឥឡូវចូលមកដល់ចំណុចមួយទៀតហើយយើងចូលមកយើងចង់ដឹងព័ត៌មានដែលវាចង់ដឹងព័ត៌មានបន្ថែមអំពីដំណើរការហ្នឹងតែយើងត្រូវធ្វើម៉េចដើម្បីព័ត៌មានបន្ថែមយើងត្រូវវាយ command line ps/es ps/es វាបង្ហាញព័ត៌មានមកហើយចូលមកដល់ចំណុចបន្ទាប់របស់ខ្ញុំទៀតហើយព័ត៌មានទាំងអស់ហ្នឹងយើងអាចមើលបាននេះជួរទី1វាតំណាងអីជួរទី2តំណាងអីគឺវាមានបង្ហាញទាំងអស់វានឹងបង្ហាញចេញនៅលម្អិតបែបនេះយើងអាចមើលវាបាន file ខ្ញុំដាក់នៅខាងក្រោមវីដេអូហើយយើងចង់មើលនៅដំណើរការដែលវាកំពុងតែធ្វើការហ្នឹងយើងអាចវាយ command line top វានឹងបង្ហាញចេញបែបនេះ
ឥឡូវចូលមកដល់ចំណុចមួយទៀតយើងនិយាយពី memory management វិញគឺជាប្រព័ន្ធមួយដែលវាគ្រប់គ្រងទៅលើអង្គចងចាំនិងទទួលខុសត្រូវនៅដំណើរការគ្រប់គ្រងខាងក្នុងប្រព័ន្ធហើយវាក៏ផ្ទុកនៅរាល់ការអនុវត្ត domain ហើយនឹង virtual memory ដែរហើយវាក៏មានបង្ហាញដែរនេះជា concept overview របស់memory management របស់យើងហ្នឹងវាមានចំណុចផ្សេងៗនៅលើហ្នឹងដូចបានបង្ហាញហ្នឹងហើយមកដល់ device driver យើងដើម្បីឥឡូវយើងប្រើ command line ដើម្បីបង្ហាញនៅ partition ព័ត៌មានលម្អិតផ្សេងៗហ្នឹងយើងអាចបាយ fdisk/ ឥឡូវយើងបាយ command line ដើម្បីសាកមើលthis /l យើងត្រូវការ assign វាទៅជា root សិនដំបូងយើងដាក់ show មកបន្ទាប់មកយើងវាយ password របស់យើងបន្ទាប់មកទៀតយើងនឹងប្រើ command line f this វានឹងបង្ហាញចេញនៅ device របស់យើងមានប្រមាណអីប្រមាណនោះនៅ partition របស់យើងអីផ្សេងៗនៅទីនេះទាំងអស់ចំពោះវីដេអូហ្នឹងគឺខ្ញុំបង្ហាញទូទៅទេតែយើងអាចលម្អិតនៅក្នុង file ឯកសារនឹងបានខ្ញុំបានលម្អិតហើយមកដល់ file system វិញ file system គឺវាមានផ្នែកធំៗដូចជាក្នុង system calling របស់យើងហ្នឹងគឺវាមានដូចជា file system device management communication information maintenance និងprocess control ជាដើមហើយក៏វាមានលម្អិតតែ process control គឺជាអ្វី file management device management information maintenance និង communication ហើយមកដល់ configuration Kernel វិញឥឡូវដើម្បីត្រួតពិនិត្យមើលនៅ parameter និងកំណែទម្រង់របស់ Kernel បានដូចជាការបច្ឆេទដែលវាបានធ្វើឡើងហ្នឹងយើងចូល command line មកយើងវាយusername .clear always នេះវានឹងបង្ហាញនៅព័ត៌មានរបស់ Kernel មកដល់ចំណុចបន្ទាប់យើងចង់ដឹងក៏អាចយើងប្រើ username /r.clear /r នេះមកដើម្បីបង្ហាញព័ត៌មានដូចគ្នានេះក៏ជាការឆែកដែរយើងប្រើ yam info kernel.show មកក៏វាបង្ហាញចេញនៅព័ត៌មានដូចគ្នាដែរដូចតែឯកសារដែលខ្ញុំបាន screenshot ទុកលើនេះមកដល់ការ update kernel យើងគ្រាន់តែប្រើ yam upgrade kernel ឥឡូវយើងធ្វើការតេស្តជាមួយគ្នាយើងប្រើ yam ដើម្បីមក update វាខ្ញុំប្រើ command line បែបនេះយើង enter មកវានឹងទៅ file ដើម្បី download ឲ្យយើងតែដោយសារខ្ញុំបាន download មួយសារហើយវានឹង load ថា complete ឲ្យបែបនេះនេះខ្ញុំអាចនិយាយបានថានេះខ្ញុំបាន install វាមួយសារហើយដូចនៅក្នុងរូបបាន screenshot នេះអញ្ចឹងពេលដែលខ្ញុំបានចូលមកក្នុងLinux របស់ខ្ញុំវិញគឺវា load complete តែម្ដងឥឡូវចូលមកដល់ចំណុចមួយទៀតសម្រាប់ចំណុចបន្ទាប់ហ្នឹងគឺយើងត្រូវ reboot ម៉ាស៊ីនតែដោយសារខ្ញុំបានធ្វើវាហើយខ្ញុំ reboot ហើយទៀតអញ្ចឹងខ្ញុំសូមរំលងចំណុចនេះចោលវិញហើយសម្រាប់
វីដេអូបង្ហាញពី Kernel service និង configuration របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយសូមអរគុណសម្រាប់ការទស្សនាមួយនេះផង